គ្រួសាររបស់ឧបាសិកាកាន់ណាំអេងបានដឹកនាំបងប្អូនកូនក្មួយដើម្បីចែកទានព្រះសង្ឃគង់នៅវត្តរុនបានដឹកនាំយកអំណោយរបស់ឧបាសិកាកាន់ណាំអេងទៅចែកជូនដល់អ្នកក្រីក្រចំនួន26គ្រួសារម្ចាស់ឧបត្ថម្ភកម្មវិធីឧបាសិកាកាន់ណាំអេងព្រមទាំងកូនចៅឧបាសិកាហុកគឹមសួរព្រមទាំងកូនចៅលោកផូនតារារិទ្ធនិងអ្នកស្រីលឹមស៊ូលេងព្រមទាំងកូនចៅលោកអ៊ុកហឿនសង្ឌីនិងអ្នកស្រីផូនច័ន្ទសិទ្ធិកាព្រមទាំងកូនកញ្ញាផូនច័ន្ទបូរមីកញ្ញាផូនសៅមិនីឧបាសិកាចក់ថាវីព្រមទាំងកូនចៅសូមផ្សាយមេត្តាចែកបុណ្យកុសលជូនដល់អ្នកមានគុណលោកប៉ាលឹមខេងហៅជូពោអៀងលោកប៉ាផូនតាន់ភិនលោកតាហុកគុលោកយាយលោសៃជូលោកតាជីវស្រុនគឹមលោកយាយអៀវសាងមួយលោកតាលីស្រុនលោកយាយងិននាងលោកពូឈុនលោកពូចិនងីខួនតើញោមមានជំងឺអីដែរញោមខ្ញុំជំងឺវាស់កាត់ប្រើដូរប្រើបេះដូងឈឺខ្លាំងណាស់ឈឺឡើងហាប់តណាណៃដែលលឹកអស់រត់តាមរស់មករស់ទេបងចឹងអាត្មាភាពបានពំនាំយកនៅថវិការបស់ញោមដែលគាត់រស់នៅសហរដ្ឋអាមេរិកឧបាសិកាកាន់ណាំអេងព្រមទាំងកូនចៅឧបាសិកាហកគឹមសួរព្រមទាំងកូនចៅលោកផនតារារិទ្ធនិងអ្នកស្រីលឹមសូលេងព្រមទាំងកូនចៅលោកអ៊ុហឿងសង្ឌីនិងអ្នកស្រីផនច័ន្ទសិទ្ធិកាព្រមទាំងកូនចៅកញ្ញាផនច័ន្ទបរមីកញ្ញាផនសៅមិនីឧបាសិកាចក់ថាវីព្រមទាំងកូនចៅខាងណាអរគុណច្រើនលោកសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកហើយខ្ញុំសូមអរគុណលោកបងប្អូនទាំងអស់នៅសហរដ្ឋអាមេរិកនោះដែលបានមកជួយខ្ញុំអ្នកខ្ញុំឈឺខ្លាំងហើយអ្នកខ្ញុំឈឺលឹកអស់អត់មានអីណៅទេប៉ុន្តែខ្ញុំសូមអរគុណយ៉ាងជ្រះជ្រៅយ៉ាងច្រើនទាំងអស់គ្នាបងប្អូននៅសហរដ្ឋអាមេរិកនោះអរគុណយ៉ាងក្រៃលែងរកអីប្រៀបទេមិនបានទេអរគុណច្រើនលោកយាយតើលោកយាយមិនឈ្មោះអីយាយសុនរ៉េតអូអាយុប្រហែលយាយ75លោកចាយាយរាល់ថ្ងៃហ្នឹងយាយមានជំងឺអីដែរយាយឈឺខ្លាំងគឺឈឺក្បាលចង្កងហើយហើមជើងដើរអត់ចង់រួចអូថ្ងៃនេះអាត្មាភាពបានពំនាំយកនៅថវិការបស់ញោមដែលគាត់នៅសហរដ្ឋអាមេរិកមានចំនួន100,000ដើម្បីមកផ្ញើអញ្ចឹងនៅក្នុងនឹងមានឈ្មោះញោមដែលគាត់អ្នកជួយនឹងមានឈ្មោះដូចខាងក្រោមឧបាសិកាកាន់ណាំអេងព្រមទាំងកូនចៅឧបាសិកាហកគឹមសួរព្រមទាំងកូនចៅលោកផនតារារិទ្ធនិងអ្នកស្រីលឹមសូលេងព្រមទាំងកូនចៅលោកអ៊ុហឿនសង្ឌីនិងអ្នកស្រីផនច័ន្ទសិទ្ធិកាព្រមទាំងកូនកញ្ញាផនច័ន្ទបរមីកញ្ញាផនសៅមិនីឧបាសិកាចក់ថាវីព្រមទាំងកូនចៅនេះគឺជាថវិកាចំនួន100,000រៀលតើលោកយាយមានពាក្យពេចន៍អីដើម្បីជូនពរគាត់ទេយាយជូនពរអ្នកជំនួយនេះឲ្យបានមគ្គបានផលជាល្អសុខសប្បាយយុវែងពរណាសាធុសាធុផ្ទះលោកយាយហ៊ីងសននៅភូមិតាអេពរហើយបានពំនាំយកនៅថវិការបស់ញាតិញោមដែលគាត់ផ្ញើមកឧបាសិកាកាន់ណាំអេងព្រមទាំងកូនចៅឧបាសិកាហកគឹមសួរព្រមទាំងកូនចៅលោកផនតារារិទ្ធនិងអ្នកស្រីលឹមសូលេងព្រមទាំងកូនចៅលោកអ៊ុហឿងសង្ឌីនិងអ្នកស្រីផនច័ន្ទសិទ្ធិកាព្រមទាំងកូនកញ្ញាផនច័ន្ទបរមីកញ្ញាផនសៅមិនីឧបាសិកាចក់ថាវីព្រមទាំងកូនចៅអាភិបពិតជារំភើបណាស់ដែលញោមគាត់តែងតែជួយដល់ប្រជាជនយើងជាពិសេសគឺលោកយាយលោកតាមានចាស់ជរាក្មេងកំព្រាផ្សេងផ្សេងមកនឹងបកគោបច្ច័យចំនួន100,000នេះជូនលោកយាយបងគុណទីតាពេញប្រជុំជូន កុសលអូននេះម្ចាស់ទានមានចិត្តជ្រះថ្លាអុយទានខ្ញុំនេះណាសូមទាវដាយជូនអុយពោឲ្យបានសុខសួស្តីដោយសេរីជ័យមង្គលកុំអោយចាល់ប្រាជ្ញាចេះធ្វើអាអុយមកមួយទៀតទេបរិសុទ្ធលត់ទុសោរោគាភ័យអរិស័កដែលក្មួយស្អាតមានប្រមាណយ៉ាងក្នុងលោកីសម្បត្តិជួគាលីមិនឃ្លាតមានឆ្ងាយជានេះតទៅមុខអុយមូលពុនឹងអ្នកម្ដាយបងប្អូនកូនចៅមកចាត់ចាយមកឃ្លាតឆ្ងាយព្រោះនេះពៀនពីងវ៉ាក់នៅភូមិតអេគាត់មានជំងឺបត់ជើងអត់កើតហើយអញ្ចឹងអាត្មាភាពបានពំនាំយកថវិការបស់ញោមនៅសហរដ្ឋអាមេរិកឧបាសិកាកាន់នំអេងព្រមទាំងកូនចៅឧបាសិកាហកកឹមសួរព្រមទាំងកូនចៅលោកផនតារារិទ្ធនិងអ្នកស្រីលឹមសូលេងព្រមទាំងកូនចៅលោកអ៊ុហឿងសង្ឌីនិងអ្នកស្រីផនច័ន្ទសិទ្ធិកាព្រមទាំងកូនចៅកញ្ញាផនច័ន្ទបរមីកញ្ញាផនសៅមេនីឧបាសិកាចក់ថាវីព្រមទាំងកូនចៅនេះគឺជាថវិកាចំនួន 100,000 រៀលអូខ្ញុំសូមថ្លែងអំណរអគុណដល់ចាស់ជំនួយដែលតែងតែជួយដល់ប្រជាជនអញ្ចឹងនៅក្នុងឱកាសចូលឆ្នាំខាងមុខនេះក៏សូមឲ្យញោមទាំងអស់គ្នាទទួលទានមានបានជួបតែពុទ្ធពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាឡើយទឿសុនៅភូមិតាអេពោថ្មបានពំនាំយន្តថវិការបស់ម្ចាស់ជំនួយមានឈ្មោះដូចខាងក្រោមឧបាសិកាកាន់នំអេងព្រមទាំងកូនចៅឧបាសិកាហកកឹមសួរព្រមទាំងកូនចៅលោកផនតារារិទ្ធនិងអ្នកស្រីលឹមស៊ូលេងព្រមទាំងកូនចៅលោកអ៊ុហឿនសង្ឌីនិងអ្នកស្រីផនច័ន្ទសិទ្ធិកាព្រមទាំងកូនចៅកញ្ញាផនច័ន្ទបរមីកញ្ញាផនសៅមេនីឧបាសិកាចក់ថាវីព្រមទាំងកូនចៅនេះគឺជាថវិកាចំនួន 100,000 រៀលដែលជាម្ចាស់គាត់បានផ្ញើមកជួយតើញោមមានពាក្យពេចន៍អីដើម្បីជូនពរគាត់ទេញោមពរឆ្នាំថ្មីអុយអ្នកម្ចាស់ជំនួយនោះឲ្យគាត់ជាល្អសុខសប្បាយឲ្យគាត់ឲ្យរស់ស៊ីមានបានសុខភាពល្អកាន់តែបានជួយនាងខ្ញុំទៅមុខទៀតណាអាត្មាភាពបានមកដល់ផ្ទះលោកយាយកែឃីមដែលនៅភូមិតាអេអូអញ្ចឹងអាត្មាបានពំនាំយកថវិការបស់ញញាតគាត់នៅសហរដ្ឋអាមេរិកដើម្បីយកមកជូនលោកយាយក្នុងឱកាសចូលឆ្នាំខាងមុខនេះអញ្ចឹងនៅក្នុងនោះមានឈ្មោះញោមនៅខាងក្រោមឧបាសិកាកាន់នំអេងព្រមទាំងកូនចៅឧបាសិកាហកកឹមសួរព្រមទាំងកូនចៅលោកផនតារារិទ្ធនិងអ្នកស្រីលឹមសូលេងព្រមទាំងកូនចៅលោកអ៊ុហឿនសង្ឌីនិងអ្នកស្រីផនច័ន្ទសិទ្ធិកាព្រមទាំងកូនកញ្ញាផនច័ន្ទបរមីកញ្ញាផនសៅមេនីឧបាសិកាចក់ថាវីព្រមទាំងកូនចៅនេះគឺជាថវិកាចំនួន 100,000 រៀលជូនលោកយាយក្នុងឱកាសចូលឆ្នាំខាងមុខនេះហើយលោកយាយទទួលហើយតើលោកយាយមានពាក្យពេចន៍អីដើម្បីនឹងជូនពរដល់ម្ចាស់ទានទេយាយក៏សូមអោយទេវតា 48000 ធម្មខណ្ឌនេះជួយតាមថែរក្សាឲ្យបានសេចក្តីសុខសេចក្តីចម្រើនឲ្យបានអាយុបច្ចុប្បន្នយូរយូរវែងវែងតទៅមុខពោអាត្មាភាពបានមកដល់ភូមិស្រែចង្ហូតផ្ទះបងជឿនជៀនពោគាត់ជាជនពិការអញ្ចឹងអាត្មាភាពបានពំនាំយកថវិការបស់ញោមញាតគាត់នៅសហរដ្ឋអាមេរិកមានឈ្មោះដូចខាងក្រោមឧបាសិកាកាន់នំអេងព្រមទាំងកូនចៅឧបាសិកាហកកឹមសួរព្រមទាំងកូនចៅលោកផនតារារិទ្ធនិងអ្នកស្រីលឹមសូលេងព្រមទាំងកូនចៅលោកអ៊ុហឿងសង្ឌីនិងអ្នកស្រីផនច័ន្ទសិទ្ធិកាព្រមទាំងកូនចៅកញ្ញាផនច័ន្ទបរមីកញ្ញាផនសៅមេនីឧបាសិកាចក់ថាវីព្រមទាំងកូនចៅជាមួយគ្នានេះផងដែរសូមឧទ្ទិសកុសលជូនដល់អ្នកមានគុណរបស់គាត់មានឈ្មោះដូចខាងក្រោមលោកប៉ាលឹមខេងហៅជីវពោអៀងលោកប៉ាផុនតាន់ភិនលោកតាហកគុលោកយាយលូសៃជូលោកតាជីវស្រន់គឹមលោកយាយអៀងសាមួយលោកតាលីស្រន់លោកយាយងៀននាងលោកពូឈុនលោកពូជិនងីខួនបងនេះគឺជាថវិកាចំនួន 10,000 រៀលជូនទៅគាត់បងជាចុងក្រោយនេះអាត្មាភាពសូមថ្លែងអំណរអគុណចំពោះម្ចាស់ទានសូមឲ្យញោមទាំងអស់គ្នាជួបតែពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាឡើយ